ព្រះមហាក្សត្រីនីអេលីザベសទី2ស្គាល់វិធី1600ផេនស៊ីលវ៉ានីយ៉ារបស់អាមេរិកច្បាស់ព្រះអង្គបានយាងមកទស្សនកិច្ចថ្នាក់រដ្ឋ4ដងនៅទីនេះសោយអាហារថ្នាក់រដ្ឋ5លើកនិងយាងមកទស្សនកិច្ចក្រៅផ្លូវការ2លើកជួបជាមួយប្រធានាធិបតីអាមេរិកច្រើនជាងប្រមុខរដ្ឋផ្សេងៗទៀតនេះបើតាមសេចក្តីវិមានកាលពីថ្ងៃប្រហែលលោកโจไบเดนបានបញ្ជាឲ្យបញ្ចុះទង់ជាតិដែលកត់សម្គាល់ពីការចូលទីវង្គតរបស់ព្រះអង្គដំណឹងមរណភាពនេះមកដល់សេតវិមានខណៈអ្នកនាំពាក្យសេតវិមានអ្នកស្រី Karen Jean-Pierre កំពុងជួបក្រុមអ្នកសារព័ត៌មានអ្នកស្រីថ្លែងថា Our hearts and our thoughts go to យើងសូមផ្ដល់ការបន់ស្រន់របស់យើងទៅកាន់សមាជិកក្រុមគ្រួសាររបស់មហាក្សត្រយានីនិងប្រជារាជចក្រភពអង់គ្លេសលោក Biden ដែលបានជួបព្រះមហាក្សត្រយានី3លើកបានសរសើរព្រះអង្គពីការពង្រឹងទំនាក់ទំនងរបស់សហរដ្ឋអាមេរិកជាមួយសម្ព័ន្ធមិត្តដ៏ខ្លាំងបំផុតនេះព្រះមហាក្សត្រយានីអង់គ្លេសដែលសោយរាជ្យយូរជាងគេក៏ជាអ្នកការពារអធិបតេយ្យភាពរបស់ប្រទេសនីមួយៗក្នុងអំឡុងនៃការថ្លែងសន្ធិសញ្ញារួមទៅកាន់សភានៅឆ្នាំ1991ព្រះអង្គមានបន្ទូលថាអាមេរិកនិងអង់គ្លេសត្រូវរួមរងគ្នានៅពីក្រោយស្មារតីនៃលទ្ធិប្រជាធិបតេយ្យក្នុងមួយជីវិតរបស់ព្រះអង្គបានដឹកនាំការទទួលឯករាជ្យពីអង់គ្លេសរបស់ប្រទេសនៅទ្វីបអាហ្វ្រិកចំនួន17នៅដើមឆ្នាំនេះអ្នកស្នងតំណែងដែលឥឡូវនេះគឺព្រះមហាក្សត្រឆលស៊ី3បានសន្យាបន្តគោរពអធិបតេយ្យភាពសមាជិកទំនាក់ទំនងអង់គ្លេស Commonwealth ទាំង50ដែលភាគច្រើនជាអតីតប្រទេសក្រោមអាណានិគមព្រះអង្គម្ចាស់ឆលស៍ថ្លែងកាលពីចុងខែមិថុនាថា The benefit of long life brings me the experience ផលប្រយោជន៍នៃការរស់នៅយូរអង្វែងគឺការផ្ដល់បទពិសោធន៍ដល់ខ្ញុំថាការរៀបចំទាំងនេះអាចផ្លាស់ប្ដូរដោយរលូននិងដោយគ្មានភាពល្វីងជូរចត់តែដោយដែលខ្ញុំនិយាយនៅកោះបាបេដូស្កាលពីខែវិច្ឆិកាឆ្នាំទៅយើងក៏មិនត្រូវបំភ្លេចរឿងដែលមិនផ្លាស់ប្ដូរដែរអតីតប្រធានាធិបតីអាមេរិកលោកបារ៉ាក់អូបាម៉ាក៏បានផ្ញើសាររំលឹកទុកនិងបានសរសើរគេដំណើរនៃការងារសាធារណៈមិនចេះហត់នឿយរបស់ព្រះមហាក្សត្រីយានីអេលីザベសទី2ដែរព្រះអង្គបានមើលឃើញទូនីតិជាជីវិតរបស់ព្រះអង្គក្នុងការសោយរាជ70ឆ្នាំរបស់ព្រះអង្គព្រះអង្គមិនដែលប្រើអំណាចពរិបុព្វសិទ្ធដោយបដិសេធការតែងតាំងមន្ត្រីដែលត្រូវបានជ្រើសតាំងតាមដំណើរការប្រជាធិបតេយ្យឲ្យបង្កើតរដ្ឋាភិបាលទេហើយកាលពី2ថ្ងៃមុនការចូលទីវង្គតរបស់ព្រះអង្គនៅឯពារីសដំណាក់ក្នុងរដ្ឋស្កូតឡែនព្រះអង្គក៏បានអញ្ជើញលោកស្រីលីសត្រសឲ្យចូលគាំទ្រដើម្បីតែងតាំងជានាយករដ្ឋមន្ត្រីផងដែរពីរដ្ឋធានី Washington ខ្ញុំជើងពូជីន VOA